បាទខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្រាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ជាទីគោរពនិងជាទីមេត្រីក្នុងគណៈវេលានេះដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថានៅតែច្រើនដដែលថ្ងៃនេះក្រសួងប្រកាសរកឃើញអ្នកឆ្លងជំងឺ Covid-19 ថ្មីចំនួន616អ្នកបន្ថែមបាទតែមុននឹងចូលដល់ក្រុមប្រសានៃអត្ថបទព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីក្រសួងសុខាភិបាលនៅថ្ងៃទី25ខែមេសាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងជំងឺ Covid-19 ថ្មីចំនួន616អ្នកថែមទៀតដែលភាគច្រើនជាអ្នករស់នៅរាជធានីភ្នំពេញគណៈអ្នកជំងឺចំនួន190អ្នកបានជាសះស្បើយនឹងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យយោងតាមសេចក្តីប្រកាសបានបញ្ជាក់ថាអ្នកឆ្លងទាំង616នាក់សុទ្ធសឹងជាករណីឆ្លងក្នុងសហគមន៍20កុម្ភៈដែលរួមមានរាជធានីភ្នំពេញ546នាក់ខេត្តកំពង់ស្ពឺម្នាក់ខេត្តកោះកុង2នាក់ខេត្តកំពង់ធំ2នាក់ខេត្តមណ្ឌលគិរី2នាក់ខេត្តស្វាយរៀង2នាក់ខេត្តកណ្ដាល24នាក់ខេត្តព្រៃវែង8នាក់ខេត្តតាកែវ7នាក់ខេត្តព្រះសីហនុ20នាក់សម្រាប់អ្នកជាសះស្បើយទាំង190នាក់វិញម្នាក់ជាពលករមកពីថៃនិង189សុទ្ធសឹងជាអ្នកឆ្លងក្នុងសហគមន៍នៃព្រឹត្តិការណ៍20កុម្ភៈមកទទួលលទ្ធផលធ្វើតេស្តអវិជ្ជមានពីលើកត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបន្តធ្វើចតលិស័ក14ថ្ងៃដើម្បីតាមដានសុខភាពសូមជម្រាបថាគិតត្រឹមម៉ោង7ព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងសរុបចំនួន9975អ្នកក្នុងនោះករណីសហគមន៍20កុម្ភៈចំនួន9426អ្នកអ្នកជាសះស្បើយចំនួន3400អ្នកអ្នកកំពុងសម្រាកព្យាបាលចំនួន6495អ្នកអ្នកស្លាប់ចំនួន75អ្នកបាទហើយអត្ថបទព័ត៌មាននេះខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា